Bà xưa ai từng ngọc khía trong video này đã nhung nâng bằng hai này từng ngọc khía ở pi rồi bia bắt đầu phone là sau Khmer nơi lơ tu sập Android. Bạn làm mấy chụp hiệp nghi số trong bạn ban chạy với chip bay đầm nặng cả, đại đầm nặng cả thì mua cứ download app phone to, đầm nặng cả thì pi cứ download phone, ai thì bay cứ đầm làng phone. Và trong chụp hiệp thì mua dương cho được nông Play Store hay dương download cam thì mua đã mình một thá phone to. Mà trong một top dương download cam thì chọc sập group hai dương cho đo chụp hiệp thì pi cứ download phone về một đòn. Chỉ từ 4 យើងចូលទៅក្នុង website មួយនេះហើយខ្ញុំបានដាក់ link នៅក្នុង description ដែរអ្នកទាំងអស់គ្នាអាចចុចចូល link នឹងបានណាអញ្ចឹងវានាំអ្នកទាំងអស់គ្នាមកដល់ website មួយនេះបន្ទាប់មកយើងចុចអមក្រោមបន្តិចយើងនឹងឃើញរបាពណ៌ខៀវហ្នឹងយើងចុចចូលទៅវានឹងឲ្យពាក្យ download យើង download វាមកជាការស្រេចហើយបាទអញ្ចឹងបន្ទាប់ពីយើង download ចប់សពគ្រប់ហើយយើងគ្រាន់តែចុចលើវានឹងនាំយើងទៅកាន់កម្មវិធី Photo ដើម្បីដំឡើង font នៅលើកម្មវិធីនោះតែម្ដង បើសិនជាយើង download ហើយប៉ុន្តែយើងរក file នឹងអត់ឃើញអញ្ចឹងយើងចូលទៅក្នុង file manager ចូលទៅ phone storage យើងដើររកពាក្យថា download ហើយយើងនឹងឃើញ file មួយដែលមានឈ្មោះថា all khmer font បន្ទាប់មកយើងគ្រាន់តែ select លើ file នឹងឲ្យជាប់ហើយយើងចុចពាក្យ send យើង send ទៅកម្មវិធី Photo វានឹងនាំយើងទៅកាន់កន្លែងដំឡើង font ដូចគ្នាចឹងយើងឃើញថា font ទាំងអស់ហ្នឹងគឺវាច្រើនមែនតើតែដោយសារតែខ្ញុំបាន install វាខ្លះហើយចឹងអ្នកនរគ្នាអាចចុច install ពណ៌ខៀវបន្ទាប់មក install ទៀតហើយចុច OK ជាការស្រេចតោះឥឡូវយើងចាប់ផ្ដើមសាកល្បងធ្វើទាំងអស់គ្នាដំបូងយើង select រកផ្ទាំង background យើងមួយមកបន្ទាប់មកយើងចុចលើរូបខ្មៅដៃខាងលើដើម្បីសរសេរហើយយើងចុចពាក្យ font បន្ទាប់មកយើងចុចទៅ my font ដែលជា font ដែលយើងបានដំឡើងមិញហ្នឹងហើយ font មកខាងទៀតគឺជា font ដែលវាមានស្រាប់ប៉ុន្តែវាអត់មានជា font ខ្មែរទេបន្ទាប់មកយើងចុចពាក្យ done ហើយយើងអាចសេរីទំហំសេរីពណ៌អីដែលយើងចង់បានបន្ទាប់ពីយើងសេរីវាហើយយើងគ្រាន់តែ save វាទុកជាការស្រេចអញ្ចឹងវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេសូមអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះជូនពរឲ្យអ្នកទាំងអស់គ្នាសម្រេចគ្រប់ការងារដែលអ្នកទាំងអស់គ្នាចង់ធ្វើហើយជាចុងក្រោយក៏សូមអរគុណសូមជម្រាបលាបាយបាយ